ពេលព្រឹកហ្នឹងថ្ងៃអាទិត្យអើយក្រុមបងប្អូនយុវជនទីងងវត្តអីគេវិញអូន វត្តដីក្លងវត្តដីក្លងវត្តដីក្លង វត្តដីក្លងហើយអូនមកជួយទិញសោមជើង ណែតាមយើង ទៅចូលរួមដង្ហែទៀតហើយអ្វីដែលសំខាន់អើយចង់សួរអូនថ្ងៃហ្នឹងគេហែពីណាទៅដល់ណាវិញអូន ពីកោះតូចទៅតូចព្រំក្នុងចេញទៅវត្តវិញ អូចេញទៅវត្តដីកន្លងវិញហ៎ ចាំតួងចាំឲ្យលុយហង ចឹងចឹង fan ពូម៉ៃម៉ែទាំងអស់ដែល ទៀត ដែល មិន នៅ គ្នាហើយ ខាងភូមិក្នុងអីកុំភ្លេចណាជួយចូលរួម ហើយបើឃើញហើយជួយគុំហងគុំអ្នកមួយហង អី ពូម៉ៃម៉ៃអ្នកមួយ វត្តហែពីវត្តកោះតូចទៅយើងខាងភូមិក្នុងចេញពីភូមិក្នុងទៅដល់ ចេញវត្តវិញ ទៅដល់ខាងហ្នឹងចេញតាមម្ដុំអីផ្សារព្រៃជន បាទ ហើយទៅអីវត្តដីកន្លងវិញអញ្ចឹងអ្នកដែល fan ពូម៉ៃម៉ៃនឹងមកជួនហ្នឹងអីកុំភ្លេចរោងចាំទីងងវត្តដីកន្លងហងជាង30ទីងង បាទ ហើយចុងក្រោយមានអីនិយាយផ្ដាំផ្ញើទៅ fan ពូម៉ៃម៉ៃទេអូនហែព្រឹកហ្នឹង ពុកម៉ៃម៉ៃមាន fan ស្អាតច្រើនគុំមួយ ដល់គេសុំស្អីស្អាតមួយមានអត់ ស្អីស្អាតចាំមកជួបពួកខ្ញុំហងជួបពួកបងហ៎ អូ bye bye អ្នកមួយ bye bye.